ជុំឲ្យស្អាតភ្លឹងមកគូនេះស្អាតហើយមើលទៀតមកសកម្មភាពយកឫស្សីជុំជុំស្អាតហើយបាសាច់ជុំស្អាតភ្លឹងមកគូនេះស្អាតហើយមើលទៀតមើលនោះអាចជួបនេះ